ជំរាបសួរអតីតជនជាទីស្រឡាញ់របស់ក្រុមហ៊ុនស៊ុនស៊ីមីកូទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំស៊ីណិចនៅក្នុងវីដេអូថ្ងៃនេះនឹងខ្ញុំនឹងមកចែករំលែកបងប្អូនទាំងអស់គ្នាជាមួយនឹងលក្ខណៈពិសេសខ្លះៗដែលមាននៅក្នុងម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅមួយនេះគឺមានចំនួនលេខម៉ូដែល AFR-501AST ម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅមួយនេះគឺមានចំនួនលេខធំខ្លាំងមែនទែនរហូតដល់ 6.5 លីត្រដែលអាចឲ្យលោកអ្នកធ្វើការចម្អិនឬក៏បំពងត្រីឬសាច់បានទាំងមូលតែម្ដង ទី 2 ម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅមួយនេះគឺប្រើប្រាស់ថាមពលនៅក្នុងការចម្អិន 1700W ដែលជាកម្ដៅមួយធ្វើឲ្យសាច់ឆ្អិនល្អនិងមានរសជាតិឆ្ងាញ់ទី 3 ម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅម៉ាកអាគីរ៉ាមួយនេះអាចឲ្យបងប្អូនទាំងអស់គ្នាធ្វើការបំពងត្រីឬសាច់បានដោយមិនចាំបាច់ប្រើប្រេង មិនត្រឹមតែប៉ុណ្ណោះវាក៏ជួយច្រោះជាតិខ្លាញ់ដែលមានជាប់នៅក្នុងសាច់បានយ៉ាងល្អផងដែរ ទី 4 ម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅម៉ាកអាគីរ៉ាមួយនេះផងដែរគឺផ្ដល់ភាពងាយស្រួលមែនទែននៅក្នុងការលាងសម្អាតបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការចម្អិនម្ហូបអាហាររួច លើសពីនេះទៅទៀតម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅមួយនេះផងដែរគឺមានមុខងារចម្អិនម្ហូបអាហាររហូតដល់ 8 មុខ ដែលផ្ដល់ភាពងាយស្រួលនៅក្នុងការជ្រើសរើសក្នុងការចម្អិនផងដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងម៉ាស៊ីនបំពងប្រើខ្យល់កម្ដៅម៉ាកអាគីរ៉ាម៉ូដែលមួយនេះបងប្អូនទាំងអស់គ្នាអាចធ្វើការ comment នៅក្នុងវីដេអូខាងក្រោមឬក៏អាចចេញមកមើលផ្ទាល់នៅក្នុងបណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុនស៊ុនស៊ីមីកូទូទាំង 27 សាខា សូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូ បាយបាយ